បងប្អូនដល់គ្នាណាវនាចាំជាទីគោរបស់គ្នាបាទនេះជាសកម្មភាពដែលខ្ញុំបាទសូមនឹងជូនគាត់ទៅសូមប្រជាជននៅទីនេះសូមឡើងជារទេះគោនេះជារបរបស់គាត់ដែរគាត់បានឡើងជារទេះគោគឺគាត់មានអារម្មណ៍ពីមុនមកខ្ញុំមានទីគោដែរចា៎អូអញ្ចឹងហ៎គឺមិនមែនជារបរទេតែជារបរសម្រាប់ខ្ញុំបាទអូមកតាតាអារម្មណ៍តាអារម្មណ៍របស់គាត់នឹងទៅជាយ៉ាងណាបើសិនជាគាត់បានជារទេះគោនៅក្នុងសុកឆ្លងនេះដែរ ខ្ញុំមិនដឹងថាសកម្មភាពរបស់គាត់នឹងទៅជាយ៉ាងណាបើសិនជាគាត់បានជារទេះគោនេះក្នុងសុកឆ្លងនេះដែរខ្ញុំមិនដឹងថាសកម្មភាពរបស់គាត់នឹងទៅជាយ៉ាងណាឬអារម្មណ៍របស់គាត់នឹងធ្វើយ៉ាងណាទេពេលនេះគាត់បានជារទេះគោបែបនេះយើងជិះគាត់គ្នាដើម្បីតែវិញពេលនេះគឺជាសកម្មភាពបានជារទេះគោបាទពុតជារំភើបញាប់ញ័រក៏មកក៏មកក៏មកហើយមិនគេគួរអត់ជឿមនុស្សទេហ្នឹងខ្ញុំសុំជឿមួយដែរបានទេបានហើយទេបាទនេះគឺជាសកម្មភាពរបស់គ
ông chưa sợ bài hả? Bà làm cái đỉnh bá gì hả? À thái ép luôn. Khó hả? Làm ấy, chạy ra đang thôi. Đừng ấy. Bà bà. Nhìn chưa sẽ cao mà phép chi là tiếng thôi nó sợ. Cái kế. Nhìn thật đây. Không lên bắt cô lên lên làm nữa. Cô đi lên lên làm nữa mà đồng bà này. Cô chơi bà làm đi bà. Thôi bị đỡ. Hello. ហឡូហឡូគោនេះមកអារោងគាត់ពេលរបាយជាតែគោហើយគាត់រំភើបរីករាយសុបាយមែនតើតាអ្នកដែលថតតាមគាត់ពីក្រោយនេះគឺវាទំនៀមហ្នឹងគឺដើរចូលផុកចន់ផុកតាមគាត់ពីក្រោយអញ្ចឹងធម្មតាទេបាទដើរមកយ៉ាងឆ្ងាយឥឡូវបានជីសេវីកូទៅផ្ទះវិញអាអ្នកថតតាមគាត់ហាត់ដូចឆ្កែអញ្ចឹងនេះអូចាំតែឃើញ ở đây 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 ở đây ở đây zoom tam ở đây zoom tam ok Bye. Bye. Thank you for you.